ទស្សនកិច្ចជាទីមេត្រីអញ្ញាធិបតេយ្យហ្វីលីពីនបានឲ្យដឹងនៅថ្ងៃប្រហោះសប្តាហ៍នេះថាចំនួនមនុស្សស្លាប់បានកើនឡើងដល់33នាក់ដោយសារតែគ្រោះរអិលបាក់ដីនិងទឹកជំនន់នៅក្នុងប្រទេសហ្វីលីពីននៅថ្ងៃប្រហោះនេះអញ្ញាធិបតេយ្យហ្វីលីពីនបានឲ្យដឹងថាមនុស្សម្នាក់ទៀតបានបាត់បង់ជីវិតនិង3នាក់ផ្សេងទៀតបានបាត់ខ្លួននៅភូមិខាងត្បូងនៃប្រទេសបន្ទាប់ពីរងនៅការវាយប្រហារដោយគ្រោះរអិលបាក់ដីប្រកាសនេះនាំឲ្យតួលេខអ្នកស្លាប់សរុបដោយសារតែការធ្លាក់ភ្លៀងប៉ុន្មានថ្ងៃកន្លងទៅបានកើនដល់យ៉ាងហោចណាស់33នាក់នេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហោះទី29ខែធ្នូឆ្នាំ2022ការស្លាប់ថ្មីចុងក្រោយខាងលើបានកើតមានឡើងនៅក្នុងទីក្រុងទីលើកោះមីនដាណៅនៅពេលដែលគ្រោះរអិលបាក់ដីបានវាប្រហារទៅលើមនុស្សចំនួន4នាក់ដែលកំពុងស្ទួចត្រីនៅក្រោមមេឃភ្លៀងកាលពីថ្ងៃពុធសាកសពបុរសអាយុ62ឆ្នាំម្នាក់ត្រូវបានរកឃើញខណៈដែលមនុស្ស3នាក់ទៀតនៅមិនទាន់រកឃើញនៅឡើយទេទន្ទឹមគ្នានេះអាញាធិបតេយ្យហ្វីលីពីនក៏កំពុងតែនៅបន្តការស្វែងរកមនុស្សចំនួន20នាក់ផ្សេងទៀតដែលបានបាត់ខ្លួនក្រោយការធ្លាក់ភ្លៀងយ៉ាងជោគជាំកាលពីចុងសប្តាហ៍កន្លងទៅដែលបង្កឲ្យមានគ្រោះរអិលបាក់ដីនិងទឹកជំនន់ធ្ងន់ធ្ងរនៅពាសពេញតំបន់ភាគកណ្ដាលនិងភាគខាងត្បូងហ្វីលីពីនផងដែរក៏មានចាក់ផងដែរថាមិនតែប៉ុណ្ណោះលំនៅឋានរាប់រយខ្នងបានរងការបំផ្លិចបំផ្លាញហើយផលដំណាំនៅលើផ្ទៃដីជាង5000ហិកតាត្រូវបានទឹកភ្លៀងហូរនាំយកទៅអស់ខណៈដែលប្រជាជនហ្វីលីពីនរាប់ម៉ឺននាក់ត្រូវបានបង្ខំឲ្យជម្លៀសទៅស្នាក់នៅតាមមណ្ឌលជ្រកកោនបណ្ដោះអាសន្នបុរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ